ឥឡូវអូខេយើងធ្វើការចុចរបៀបចុច error code ចាស់យើងចង់ដឹង error code ចាស់មកវាយើងចាប់តាមធ្វើទី1យើងបើក Control Start ថ្មវាចេញអូខេទី2យើងដោះថ្មចេញបាទថ្មចេញបន្តមកទៀតយើងចុចប៊ូតុងជាប់ពីលើ1 2 3បាទចុចប៊ូតុងនេះជាប់បន្តមកទៀតយើងដាក់ថ្មចូលវិញបាទចុចចូលយ៉ាងហើយយើងដាក់ថ្មបាទយើងដាក់ថ្មចូលវានឹងចេញលេខ00ជាមកបន្តមកទៀតយើងចុចប៊ូតុងខាងលើនេះបាទខាងលើគឺលេខខាងមុខចុចឲ្យវាទៅជាលេខ5ហើយខាងក្រោមនេះយើងចុចវាឲ្យទៅជាលេខ8បាទអូខេតមកទៀតយើងចុចវាបាទទៅលើម៉ាស៊ីនត្រជាក់ចុចប៊ូតុង power 1បាទយើងចេញ display នេះមកយើង record វីដេអូមកយើងនឹងអាចដឹងថាវាមានបញ្ហាអី error code ចាស់វានឹងអូខេឥឡូវវាអាចថាវា error code CH05 បាទ05 error code information វាអញ្ចឹង05វាដាក់ check communication between indoor outdoor unit អញ្ចឹងវាតទៅជាមួយនឹង error code ទំនាក់ទំនងពីផ្នែកមុខទៅផ្នែកក្រៅអញ្ចឹងយើងចង់មើល detail នៃ error code នេះអាចចុចសញ្ញាព្រួយកន្លែង error code ហ្នឹងមកវានឹងបង្ហាញរបៀបជួសជុលឲ្យយើងបាទមាន page 1ដល់ page 7អញ្ចឹង webbot នៃការ check បាទអូខេនេះជា guideline អូខេអញ្ចឹងយើងមើលតទៀតទៅនៅខាងក្រៅគឺតន័យវាអត់ដូចជាការកើតដោយសារវា error code ហើយបាទអញ្ចឹងយើងអាចដឹងថា error code ហ្នឹងវា CH05 នៅពេលដែលឧទាហរណ៍ថាពេលយប់មិញវា error code មួយដែលយើងអត់ចាំដល់ពេលហើយឧទាហរណ៍អ្នកប្រាប់គាត់ខលទៅជាងហើយជាងចុះទៅពីមើលគាត់អាចធ្វើតាមរបៀបនេះបានដើម្បីដឹងថាអូយប់មិញវា error code អីដើម្បីយើងងាយស្រួលក្នុងការជួសជុលវាចំគោលដៅវាលឿនឆាប់រហ័សមានអ្វីឆ្លាតបាទអញ្ចឹងភ្ញៀវអ្នកប្រាប់គាត់អាច record ជា voice សំឡេងវីដេអូហ្នឹងហើយផ្ញើមកកាន់ LG Service Center ដើម្បីឲ្យគាត់យកសំឡេងហ្នឹងដើម្បីទៅ analyze តាមរយៈ app LG AC Smart Diagnostic ហ្នឹងក៏វាអាចចេញ error code ចេញទិន្នន័យផ្សេងៗដែលយើងដឹងថាវាមានបញ្ហាអីដែរបាទអញ្ចឹងវាមានភាពងាយស្រួលមែនទែន